I was doing something careful មានន័យថាយើងកំពុងធ្វើនៅអ្វីមួយយ៉ាងប្រុងប្រយ័ត្នយ៉ាងយកចិត្តទុកដាក់អូខេអញ្ចឹងយើងមកប្រៀបធៀបកន្លែងមួយទៀតនេះខាងក្រោមនេះ I am happy just now I am happy just now អាហ្នឹងគឺវាអត់មានស្ដែងចេញអំពីសកម្មភាពទេគឺវាស្ដែងចេញអំពី feeling ពីរៀបសួរសួស្តីបងប្អូនសូមស្វាគមន៍មកកាន់ Channel Easy English ខ្មែរហើយនឹងមកកាន់ page Facebook ដែលលើស្រីកំពុងតែតាមដានទស្សនានេះបាទតោះឥឡូវយើងមើលទាំងអស់គ្នាអញ្ចឹងយើងមើលនៅក្នុងទម្រង់នេះគឺគេហៅថា be ប្រើជាមួយនឹង progressive tenses អញ្ចឹងទម្រង់នេះគឺយើងមានជាឧទាហរណ៍ជាខ្លីៗថា I am being អញ្ចឹងវាហាក់ដូចជាមើលទៅយើងយកប្រើ being មកអញ្ចឹង being បើជាទូទៅបងប្អូនអរគ្នាអាចយល់ថាអូ being នឹងវាប្រើជាមួយនឹង passive អីចឹងណាប៉ុន្តែអានឹងគឺគេហៅថា progressive tenses progressive tense អូខេអញ្ចឹង I am being you are being etc ហើយត្រូវប្រើជាមួយនឹងអីគេជាមួយនឹង adjective ឬក៏ជាមួយនឹង noun អូខេតើទម្រង់នឹងគឺមានអត្ថន័យយ៉ាងម៉េចហើយប្រើដោយរបៀបណាតោះមកតាមដានទាំងអស់គ្នាអញ្ចឹងទម្រង់នេះគេនិយាយថា we can use this structure to talk about what people are ឬក៏ were doing but not usually to say how they are or were feeling អញ្ចឹងគេថានៅក្នុងកន្លែងនេះគេថាយើងអាចប្រើណាយើងអាចប្រើទម្រង់នេះយើងអាចប្រើសំណង់ប្រយោគបែបនេះដើម្បីអីគេដើម្បីនិយាយអំពីអ្វីដែលមនុស្សកំពុងធ្វើអ្វីដែលមនុស្សកំពុងធ្វើហើយប៉ុន្តែគេបញ្ជាក់ណាមនុស្សកំពុងធ្វើប៉ុន្តែជាធម្មតាមិននិយាយអំពីអ្វីទៅដែលជាពួកគេកំពុងតែមានអារម្មណ៍នោះទេមានន័យថាកំពុងតែស្ដែងចេញតាមអារម្មណ៍នោះទេគឺយើងអត់ប្រើទេ being នៅក្នុងការដែលនិយាយពីស្ដែងចេញពីអារម្មណ៍គឺយើងអត់ប្រើទេឥឡូវទាំងអស់គ្នាមកធ្វើការមើលពីការប្រៀបធៀបគេថា compare ចូលប្រៀបធៀបតើយើងមានទម្រង់បែបណាឧទាហរណ៍ដូចជាទី1 you are being stupid you are being stupid អញ្ចឹង you are being stupid នេះគឺជាទម្រង់មួយគេថា being ហើយ stupid វាជា adjective មួយអញ្ចឹងយើងមើលកន្លែងនេះគេថាវាមានអត្ថន័យថា you're doing stupid thing មានន័យថាអ្នកនោះកំពុងតែធ្វើណាកំពុងតែធ្វើរឿងអ្វីមួយដែលវាមិនល្អអូខេវាមិនល្អអញ្ចឹងអានេះគេថាជាទង្វើជាអ្វីដែលយើងកំពុងធ្វើមួយទៀត I am very being careful I am very being careful អញ្ចឹងអានេះ being ដែរ being careful ក្នុង clear នេះក្នុងប្រយោគនេះគឺមានន័យថាI was doing something careful មានន័យថាយើងកំពុងធ្វើនៅអ្វីមួយយ៉ាងប្រុងប្រយ័ត្នយ៉ាងយកចិត្តទុកដាក់អូខេអញ្ចឹងយើងមកប្រៀបធៀបកន្លែងមួយទៀតនេះខាងក្រោមនេះ I am happy just now I am happy just now អាហ្នឹងគឺវាអត់មានស្ដែងចេញអំពីសកម្មភាពទេគឺវាស្ដែងចេញអំពី feeling ពី feeling របស់យើងអញ្ចឹងគេថាកន្លែងនេះគឺអត់ប្រើបានទេអត់ប្រើថា being បានទេគេថា not being ណាមានន័យថាអត់យក being មកប្រើបានទេអញ្ចឹងវាត្រូវនឹងកន្លែងនេះថា but not usually to say how they are or were feeling ឃើញទេអញ្ចឹងមានន័យថាយើងអត់ប្រើ not ទេមួយទៀត I was very depressed when you phoned I was very depressed when you phoned អញ្ចឹងកន្លែងនេះក៏យើងអត់ប្រើ was being ដែរអញ្ចឹងមានន័យថាបើកាលណាយើងនិយាយអំពី feeling របស់មនុស្សគឺយើងអត់ប្រើ being ទេណាអត់ប្រើ being ទេអូខេអញ្ចឹងសម្រាប់មេរៀននេះគឺ be ជាមួយនឹង progressive នៅពេលនេះ progressive tense នៅពេលនេះគឺមានតែប៉ុណ្្នឹងអញ្ចឹងអរគុណច្រើនបងប្អូនដែលកំពុងតាមដានទស្សនាហើយកុំភ្លេចចុច like ចុច share ហើយនឹងនៅក្នុង Channel Easy English ខ្មែរជួយចូលទៅ subscribe បើបងប្អូនណាដែលមិនទាន់ subscribe ហើយនឹងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីជាបន្តទៀតសម្រាប់មេរៀនភាសាអង់គ្លេសគន្លឹះសំខាន់ខ្លីៗបាទអរគុណច្រើនជួបគ្នានៅមេរៀនបន្ត